បាទប្រិមត្តជាទីមេត្រីបងប្អូនមិញប្រិមត្តបានទស្សនារួចមកហើយនៅរូបភាពវីដេអូដែលបង្ហាញពីសកម្មភាពបាទរស់នៅរបស់បរិជនជាតិចិនម្នាក់ដែលផ្ទុកវីរុសកូរ៉ូណានោះបាទគេថានៅព្រឹកថ្ងៃទី 29នេះគាត់នឹងមានសភាពជាធម្មតាទេប្រិមត្តបាទ ខាងក្រោមគឺជាខ្លឹមសាររួមអត្ថបទសម្បត្តិនិងជំរាបជូនប្រិមត្តបានជាបន្ថែមអញ្ចឹងសូមប្រិមត្តទាំងអស់តាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទបើយោងតាមបណ្ដាញសង្គម មានសភាពជាធម្មតាទេរហូតមកដល់ថ្ងៃទី26នេះគឺថាអត់មានអីប្រែប្រួលឲ្យធ្ងន់ធ្ងរទេប្រិមត្តបាទហើយគាត់មានឈ្មោះថាចាងចិនហួរមានអាយុ60ឆ្នាំបាទគឺសភាពរបស់គាត់ជាធម្មតាមិនមែនជាអ្នកជំងឺអីធ្ងន់ធ្ងរទេបាទហើយខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថានៅក្នុងករណី Facebook របស់បរិសដែលមានឈ្មោះថាចាងចិនហួរដែលផ្ទុកមេរោគកូវីដ-19នោះគឺថាគាត់បានដើរចេញមកក្រៅបន្ទប់បាត់យកអាហារដែលគ្រូពេទ្យរៀបចំដាក់ទុកឲ្យនៅមុខបន្ទប់នៅលើតុនោះបាទគឺថាទុកដាច់នៅឡាយពីគេតែម្ដងនៅក្នុងបរិវេណមន្ទីរពេទ្យបង្អែកក្រុងបសេនុនោះបាទ បានរៀបចំឡើងវីដេអូនេះគឺថាបង្ហាញនៅថ្ងៃទី26ប្រាំបួននេះតែម្ដងប្រិមត្តបាទថ្ងៃទី26ខែមករាឆ្នាំ2020បាទគេថាឃើញសកម្មភាពរបស់គាត់បាទអាចដើរចេញចូលមកយកអាហារបានគេថាអត់មានសភាពធ្ងន់ធ្ងរទេប្រិមត្តបាទហើយបរិសជនជាតិចិនដែលផ្ទុកវីរុសកូវីដ-19នោះគឺមានសុខភាពធម្មតាស្ថិតនៅក្នុងស្ថានភាពមិនធ្ងន់ធ្ងរឡើយបាទគេធម្មតាធម្មតា ហើយការរៀបចំបែបនេះគឺធ្វើឡើងដើម្បីទប់ស្កាត់នៅការចម្លងទៅអ្នកផ្សេងមកគឺថាលោកគ្រូពេទ្យគាត់រៀបចំឲ្យគាត់នឹងនៅបន្ទប់ដាច់ដោយឡែកនិងមានខ្សែចងការពារមិនឲ្យមិនអនុញ្ញាតឲ្យគាត់ដើរចេញទៅណាហេតុហូបទេបាទដើម្បីការពារទប់ស្កាត់កុំឲ្យមានការឆ្លងរាតត្បាតទៅនឹងអ្នកផ្សេងទៀតបាទនៅក្នុងនោះដែរគាត់ក៏ បានជម្រាបផងដែរថាបើអ្នកជំងឺចង់ពិសារអ្វីបាទគឺអាចទូរស័ព្ទមកកាន់ក្រុមគ្រូពេទ្យបាទគឺថាក្រុមគ្រូពេទ្យនឹងរៀបចំអាហារទុកជូនបាទដាក់នៅលើតុមុខបន្ទប់បាទគាត់ចង់ហូបគាត់អាចអញ្ជើញចេញមកក្រៅបន្ទប់បាទយកទៅហូបទៅបាទគឺថាគាត់នៅដើរបានអីបានដូចយើងធម្មតាដែរនេះគឺជាការបញ្ជាក់ពីលោកហុយប៊ុនលេងបាទ បច្ចុប្បន្នផងដែរក្រុមគ្រូពេទ្យកំពុងតែបន្តតាមដានព្យាបាលនៅអ្នកជំងឺនៅតាមបច្ចេកទេសបាទនៅក្នុងនោះដែរគ្រូពេទ្យដែលមានភារកិច្ចព្យាបាលនិងមើលថែទាំនោះគឺថាអាចអនុញ្ញាតឲ្យចូលទៅជួបអ្នកជំងឺបានក៏ប៉ុន្តែលោកគ្រូពេទ្យដែលអត់មានភារកិច្ចមើលថែទាំទេ គឺថាมันอนุญาตឲ្យចូលទៅជិតបន្ទប់ឬក៏ទៅក្បែរអ្នកជំងឺនោះឡើយបាទគឺថាគេប្រយ័ត្នណាស់ប្រិមត្តបាទហើយក៏មានការពត់ខ្សែបាទពត់ខ្សែជារង្វង់បាទហាមខួរផងដែរដើម្បីការពារមិនឲ្យបរិសុទ្ធនោះចេញពីកៅខ្សែឬក៏អ្នកផ្សេងចូលទៅក្នុងរង្វង់ខ្សែនោះទេព្រោះថាខ្លាចឆ្លងដោយប្រការណាមួយនោះប្រិមត្តបាទនេះគឺជាការ បាទទប់ស្កាត់របស់លោកគ្រូពេទ្យបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់នៅព័ត៌មានត្រឹមនេះសូមប្រិមត្តមេត្តាជ្រាបថាបរិសុទ្ធនោះគាត់នៅសភាពជាធម្មតាទេអត់មានបញ្ហាធ្ងន់ធ្ងរទេប្រិមត្តបាទអញ្ចឹងយើងគ្មានអ្វីគួរបារម្ភទេបាទហើយការប្រុងប្រយ័ត្នគ្រាន់តែបងប្អូនពាក់ម៉ាស់បាទនៅគ្រប់ពេលវេលាទៅហើយ ចេតនាមកណាសូមមេត្តាប្រុងប្រយ័ត្នទៅលើការសេពគប់ឬក៏ដូចជាការទៅកន្លែងអ្នកជំងឺដែលមានសភាពយើងអាចសង្ស័យថាមានអាការៈបែបហ្នឹងយើងកុំទៅជិតឬក៏កន្លែងណាដែលគេហាមឃាត់ឬក៏ដូចជាបរិវេណចិញ្ចឹមសត្វពាហនៈបើកសិដ្ឋានចិញ្ចឹមសត្វនិងការប៉ះពាល់ទៅដោយអ្នកជំងឺផ្សេងៗដែលយើងសង្ស័យថាមានអាការៈ ប្រហាក់ប្រហែលនេះគឺយើងត្រូវតែបាទប្រុងប្រយ័ត្ននិងលាងដៃនឹងសាប៊ូឧស្សាហ៍ងូតសម្អាតខ្លួនដុសសាប៊ូឲ្យស្អាតបាទដើម្បីជៀសវាងនឹងការឆ្លងមេរោគហ្នឹងក៏ដូចជាមេរោគផ្សេងៗទៀតផងដែរបាទ
ហើយចំណុចក៏សូមបញ្ចប់នៅខ្លឹមសារតែត្រឹមនេះសូមអរគុណដល់ប្រិមិត្តទាំងអស់ដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាសូមប្រិមិត្តមេត្តាខន្តីភាពទោសនិងចូលរួមជាមតិមកជួយបល់របស់ខ្ញុំបាទទទួលយកដោយក្តីរីករាយបំផុតបាទកុំភ្លេចជួយចុចសាប់ស្ក្រាយសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃសូមអរគុណ